បើតាមប្រភេទថ្មជាច្រើនដែលខ្ញុំធ្លាប់បានឆ្លាក់គឺជាប្រភេទថ្មប្លែកគ្នាបងប្អូនបាទឥឡូវនេះខ្ញុំសូមលើកយកប្រភេទថ្មមួយបែបទៀតដែលជារបស់មួយដែលមានការពេញនិយមនិងការជំនឿច្រើនពេលនេះខ្ញុំសូមលើកយកមាសស្រួយជាប្រភេទថ្មមួយបែបដែលបងប្អូនខ្លះអត់ទាន់បានស្គាល់ថ្មមាសស្រួយនេះបើយើងនិយាយទៅគឺមាន2ទៅ3ប្រភេទដែរបាទមានប្រភេទលេខ1លេខ2លេខ3អីចឹងណាបាទឥឡូវខ្ញុំឃើញថាថ្មដែលខ្ញុំធ្លាប់ធ្វើប្រភេទមាសស្រួយហ្នឹងច្រើនណាស់មានដុំមាសសុទ្ធក៏មានហ្នឹងហើយធ្លាប់មានលាយបាទលាយឡំជាមួយនឹងរ៉ែពណ៌ខៀវលាយពណ៌ក្រហមលឿងខ្ចីក៏មានបាទទៅតាមប្រភេទសាច់ឥឡូវចូលមកថ្មមួយនេះគឺមានលាយជាមួយនឹងរ៉ែមាសផងលាយជាមួយនឹងថ្មផងបងប្អូនបើយើងនិយាយតាក់ទងទៅនឹងថ្មមាសស្រួយក៏ជាថ្មមួយបែបដែលមានជំនឿខ្លាំងដែរភាគច្រើនបើយើងសង្កល់មើលពេលណាគេសាងសង់ផ្ទះឬក៏បុកគ្រឹះបាទបុកគ្រឹះធ្វើផ្ទះគេច្រើនតែយកមាសស្រួយនឹងទៅបញ្ចុះជាមិនមកមុខតែមាសស្រួយទេបងប្អូនអ្នកខ្លះក៏គាត់មានលាយជាវត្ថុអីផ្សេងជាកថាជាអីទៅតាមការជំនឿរបស់គាត់ណាគាត់ថាគេអត់ចោលមាសស្រួយហ្នឹងទេហ្នឹងហើយគេថែមមាសស្រួយហ្នឹងដើម្បីបង្កើនប្រសិទ្ធភាពឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ទៀតហើយមាសស្រួយយើងហ្នឹងមិនត្រឹមតែយកមកកសាងតាមមុខឯងបងប្អូនគាត់យកទៅច្នៃជាគ្រឿងអលង្ការផ្សេងមានដូចជាខ្សែកម្មបាទជាអញ្ជៀនអីទៅតាមអ្វីដែលគាត់ជឿហ្នឹងហើយកាលណាយើងដាក់ជាប់ខ្លួនទៅគឺជួយឲ្យយើងគិតថាមានអារម្មណ៍ស្រស់ស្រាយនិងជួយលើករិទ្ធិរាសីយើងហើយសម្រាប់មាសស្រួយនេះពេលដែលខ្ញុំកំពុងឆ្លាក់គឺខ្ញុំសង្កល់ឃើញថាមានធាតុរ៉ែច្រើនណាបងប្អូននៅក្នុងថ្មមួយដុំហ្នឹងណាបាទមានតាំងពីកតិចមាសស្រួយមានតាំងពីកតិចថ្មប្រភេទថ្មត្បូងក៏មានដែរនៅក្នុងហ្នឹងគឺលាយឡំចម្រុះគ្នាច្រើនណាស់អញ្ចឹងហើយបានមាសស្រួយអាចជួយការពារបានច្រើនមុខបាទអញ្ចឹងខ្ញុំក៏មិនបានបកស្រាយអ្វីឲ្យបានក្បោះក្បាយដែរក៏សូមលើកចែកជូនបងប្អូនប៉ុណ្ណឹងទៅតាមអ្វីដែលខ្ញុំធ្លាប់បានដឹងសម្រាប់តួអង្គ4អង្គនេះគឺ2អង្គព្រះអង្គព្រះភក្ត្រនេះមួយនិងអង្គលោកតាឥសីស្រោបជ័រកញ្ចក់ផ្លាស្ទិកហ្នឹងគឺជារបស់បងប្រុសបាទដែលបងប្រុសជាម្ចាស់តែមួយហើយ2អង្គឈើខ្មៅដែលសាងបាទតួអង្គប្រក់នាគជាតួអង្គប្រក់នាគនេះគឺសម្រាប់បងប្រុសម្ចាស់ហើយបងប្រុសទាំងពីរនាក់គឺជាអតិជនចាស់ដែលតែងតែជួយគ្រប់គ្រងនៅស្នាដៃជាងចម្លាក់ប្រម៉ែធរណីអញ្ចឹងក៏ខ្ញុំសូមថ្លែងអំណរគុណដល់បងប្រុសទាំងពីរជាទីបញ្ចប់នេះដែរខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែចូលរួមទស្សនាសូមអរគុណ